នេះនៅក្នុងកាសែតមេរៀនអភិធម្មកាសែតទី15ជំហានទី2យើងសិក្សាបន្តហើយរំលឹកមេរៀនយើងទៀតឥឡូវសោមនស្សសហគតៈប្រមាណដួងលោភៈមូលចិត្ត4ដួងជាប្រកបដោយសោមនស្សវេទនាប្រមាណដួង4ដដែលហ្នឹងអាដែលហ្នឹងណាហៅឈ្មោះខុសគ្នាបន្តិចចុះសួរវិញយើងនិយាយពីប្រភេទវេទនាវិញមានវេទនាប្រមាណនៅក្នុងលោកមូលចិត្ត8ដួងហ្នឹងមានវេទនាប្រមាណនិយាយពីប្រភេទមានប៉ុន្មានប្រភេទមានប៉ុន្មានតែ2ទេគឺសោមនស្សវេទនានិងឧបេក្ខាវេទនាបើសួរថាសោមនស្សវេទនាប្រមាណអាហ្នឹងបានទៅ4មែនទេហ្នឹងហើយអសង្ខារិកៈមានប៉ុន្មានមាន4ដែរចុះលោភមូលចិត្តដែលមានកម្លាំងខ្លាំងកើតឡើងដោយមិនមានអ្នកបវល់ដឹកនាំមានប្រមាណដួង4ដដែលលោកនឹងសួរប្រឡប់តែឯងហ្នឹងដែលណាចុះសង្ខារិកៈមានប៉ុន្មានដួង4ដែរចុះដែលមានកម្លាំងខ្សោយដល់តែមានអ្នកបវល់ដឹកនាំមានប្រមាណដួង4ដែរចុះលោភមូលចិត្តប្រមាណដួងដែលមិនមានបៃតចេតសិកកើតទៅមួយប្រមាណ4ហ្នឹងជាមួយ4អី4ចុងឬ4ដើម4ចុងអត់មានបៃតៈទេបៃតៈកើតជាមួយនឹង4ខាងដើមណាហ្នឹងហើយនៅក្នុងលោភៈមូលចិត្ត8ដួងហ្នឹងលោភៈមូលចិត្តដែលមានចេតសិកច្រើនជាងគេទីប្រមាណខ្លះទីប្រមាណខ្លះទីទី2និងទីម៉ាទី4ណាទី2ទី4មានប្រមាណមាន21ចាណាដែលតិចជាងគេច្រើនទី5ទី7មានប្រមាណ15 3ចុះទីប្រមាណកដាលគេសួរអីចឹងឯណោះណាគិតទៅកដាលគេមាន19និង20មែនទេហ្នឹងចំនួនកដាលច្រើនជាងគេ21តិចជាងគេ18ចិត្តថៃទុកៈ2ថៃណាំងមិត្តធាំងកើតនៅក្នុងលោភមូលចិត្តទីប្រមាណខ្លះណាទី2ទី4ទី6ទី8 2 4 6 8អាហ្នឹងថៃទុកៈហ្នឹងចំណាំអញ្ចឹងថៃទុកៈកើតទៅជាមួយសង្ខារិកៈហ្នឹងចូលមានអ្នកចេតសិកអាចកើតនៅក្នុងលោភមូលចិត្តប្រមាណដួងមែនប្រមាណគឺចំពោះលោភមូលចិត្តណាដែលមានឈ្មោះថាជាទិដ្ឋកតវប្រយុទ្ធទីម៉ានទី3ទី4ទី7ទី8មែនទេមើលឃើញទេកុំបាត់សភៅមើលឃើញទេអូអត់បាត់សភៅមើលអត់ឃើញស្រេច។ ណារៀនឲ្យដឹងថានៅកន្លែងណាណាបិទសភៅហើយឲ្យនៅកន្លែងនេះនៅកន្លែងនោះអូអញ្ចេះមកកាន់ទិញវេយ្យាករណ៍ចង់ដឹងមួយក្បាលដែលទន្ទិញហ្នឹងដឹងថានៅទំព័រខាងណាដឹងអស់ណាដូចបរិកម្មអារម្មណ៍កម្មដ្ឋានទេណាអាចទៅជាឧកហនិមិត្តហ្នឹងឧទាហរណ៍ដីហ្នឹងដែលធ្វើជាវងក្លុំឬវងមូលហ្នឹងបរិកម្មដីហ្នឹងរហូតដល់តែយើងបិទភ្នែកនៅតែហាក់បីដូចជាឃើញផ្ទាល់អញ្ចឹងឲ្យវាអញ្ចឹងណាឃើញទេមេរៀនហ្នឹងអញ្ចឹងដែរមើលសភៅមើលរហូតដល់បិទសភៅហើយបិទសភៅហើយណាមើលឃើញអញ្ចឹងឃើញអញ្ចឹងបានឆ្លើយត្រូវណាតែមើលនឹកទៅអត់ដឹងថានៅកន្លែងណាថាអត់ត្រូវដែរភ្លេចដែរដូចធัวសូត្រចឹងដែរធัวណាដែលរៀនចាំសូត្ររួចអត់ច្រឡំហ្នឹងដឹងនៅអក្សរកន្លែងណាពេលសូត្រហ្នឹងនឹកឃើញចឹងហើយតែយូរច្រឡំបន្ទាត់ច្រឡំអីសូត្រជាទៅភាំងអាហ្នឹងតាមចាំមាត់ទេជាថាទៅជួនកាលខុសចឹងដែរប៉ុន្តែបើនឹកឃើញទៅដឹងទៅអូអក្សរនៅកន្លែងនេះសូត្រត្រូវអត់ខុសនឹងមកពីពេលរៀនហ្នឹងមានសមាធិនឹងបានរៀនចាំហើយច្បាស់មិនល្វើល្វេណាពេលរៀនណាចឹងបានពេលរៀនហ្នឹងអាចមានវិធីរៀនដែរដែលវិធីសាស្ត្រពេលរៀនហ្នឹងត្រូវមុជទឹកឲ្យត្រជាក់ខ្លួនណាមិនវេទន្ទិញអីណាវាចាំបានយូរហើយពេលដែលយើងមើលសភៅហ្នឹងពេលដែលវាក្តៅខួរក្បាលហើយឆាប់ផ្លាស់រៀនហ្នឹងវាមិនអាចទទួលបានរហូតទេខួរក្បាលមើលអភិធម្មអញ្ចឹងទៅបើថាអភិធម្មច្រើនពេកកុំឲ្យវាធុញពឹកបោះចោលកុំអញ្ចឹងផ្លាស់អភិធម្មហ្នឹងមិនយល់ទុកសិនទាញប្រសូតមកមើលម្ដងណាហើយបើថាមើលមិនយល់ទាំងអស់ដើរចេញក្រៅមួយផ្លេតអញ្ចឹងទៅចាំមកវិញមើលទៀតប៉ុន្តែកុំបោះបង់វាឃើញលោកមានពេលវេលាច្រើនរៀនទេណាចេញញាតិញោមទុកសភៅដួសបាយឲ្យកូនទៀតទុកសភៅទៅបោកខោអាវទុកសភៅទៅលាងកតោបអាចចៅទៀតអញ្ចឹងលោភៈមូលចិត្ត8ដួងទាំងចេតសិកសម្បយុទ្ធអីទាំងអស់ហ្នឹងឈប់ឆ្ងល់ណាចេះណាសន្មត់ថាចេះហើយខ្ញុំហ្នឹងមិនជាច្រើនអីប្រហែលទេណាហើយមេរៀនកត់ឲ្យទៀតណាអញ្ចឹងយើងចូលមេរៀនថ្មីមកដល់ទោសៈមូលចិត្ត2ដួងណាដាក់ចំណងជើងទៅទោសៈមូលចិត្ត2ដួងនឹងរៀនខំរៀនដូចលោកអីតាំងពីក្មេងៗអីសាមណេរអីហ្នឹងបើសិនខំរៀនទម្រាំចាស់បន្តិចទៅចេះច្រើនណាចាំបន្តដាក់លេខ1តោមនស្សៈសហកតាំងតោមនស្សៈសហកតាំងតួស្រអោមោណូសជាងសសមួយទៀតហគោតស្រអំសហកតាំងតោមនស្សៈសហកតាំងដកឃ្លាសម្បយុទ្ធនឹងអីណាចិត្តនឹងសម្បយុទ្ធនឹងអីបដិខៈនឹងដាក់ទៅដកឃ្លាបន្តិចបដិខៈសម្បយុទ្ធតាំង បដស្រៈអេខោសសមួជាងបយោស្រៈអតជាងតស្រៈអងបដិខៈសម្បយុត្តតាំងហើយដកឃ្លាទៀតអសង្ខារិកាំងអសង្ខារិកាំងហ្នឹងចេះសរសេរហើយអសង្ខារិកាំងនឹងប្រែថាម៉េចទោសៈមូលចិត្តទោសៈមូលចិត្តទោស្រអោសមួស្រអូលោចិត្តទោសៈមូលចិត្តប្រព្រឹត្តទៅជាមួយដកឃ្លាបន្តិចប្រព្រឹត្តទៅជាមួយតោមនស្សវេទនាតោមនស្សវេទនាទោស្រអោមួណោសជាងសវោស្រអេតោណោស្រអាតោមនប្រព្រឹត្តទៅជាមួយតោមនស្សវេទនាដកឃ្លាប្រកបជាមួយសេចក្តីថ្នាំងថ្នាក់នឹងបដិខៈនឹងថ្នាំងថ្នាក់ប្រកបជាមួយសេចក្តីថ្នាំងថ្នាក់ប្រកបជាមួយសេចក្តីថ្នាំងថ្នាក់ប្រកបជាមួយសេចក្តីថ្នាំងថ្នាក់ថ្នាំងថ្នាក់នោះថចំនួនស្រែអំនិងងថ្នាំងថ្នាំងថ្នាក់ដកឃ្លាមានកម្លាំងខ្លាំងក្លាមានកម្លាំងខ្លាំងក្លាខ្លាំងខជាងលោស្រែអំងហើយដកក្លាកជាងលោស្រែអាហ្នឹងក្លាហានមិនមែនក្លាខំទេមានកម្លាំងខ្លាំងក្លាកើតឡើងដោយឥតមានអ្នកបបួលដឹកនាំកើតឡើងដោយឥតមានអ្នកបបួលដឹកនាំហើយយើងសរសេរឲ្យបានចេតសិកប្រកបទៀតទៅចុះបន្តដាក់សញ្ញាផ្កាយមួយមានចេតសិកប្រកបជាមួយមានចេតសិកប្រកបជាមួយប្រមាណមានចេតសិកប្រកបជាមួយ20ប្រភេទគឺ20ប្រភេទគឺជាបន្តត្រេមួយអញ្ញសមានាចេតសិក10ម៉ាន12អញ្ញសមានាចេតសិក12នឹងអញ្ញសមានាចេតសិក12វាអីបើករង្វង់ក្រចកវាបៃតៈវីរណា វាបៃតៈឲ្យបាត់មកវិញណាវាបៃតៈចុះបន្តត្រេមួយទៀតមោចតកៈ4មានវាអីទេអត់មានវាទេទាំង4នឹងឯងមោហោអហិរិកាំងអនត្តបាំងឧទ្ធចាំងមោចតកៈ4មានអីទៀតទេហ្នឹងហើយចុះបន្តទៀតតោចតកៈ4តោចតកៈហ្នឹងញាតិញោមធ្លាប់ស្គាល់ទេធ្លាប់អត់មិនក៏ធ្លាប់តិចគ្នាហ្មងរៀនហើយមែនទេអង្គណាអ្នកបរៀនណាថ្មអត់ធ្លាប់បរៀនទេរៀនជាមួយអសោគ្រូតោចតកៈ4ស្អីខ្លះថាមើលតោសោអិសាមច្ឆរិយ៉ាងកកចាំងអូយ៉ាងសោះគ្រប់ណាគ្រប់20ណាអញ្ញសមាណាចេតសិក12តោមោចតកៈ4 16និងតោចតកៈ4ទៀត20មានអីទៀតទេអស់ហើយនឹងដួងទី1ហ្នឹងមានចេតសិកសម្បយុត្ត20ប៉ុណ្ណឹងសិនអញ្ចឹងពេលដែលយើងខឹងរឿងអីមួយមានយើងឯណាក្រៅពីទោសៈចិត្តទេមានទេអាហ្នឹងទោសៈចិត្តផ្សេងហើយខ្ញុំអ្នកខឹងផ្សេងមានផ្សេងពីគ្នាទេអត់ទេប៉ុន្តែយើងទៅចាប់យកថាពេលខឹងហ្នឹងខ្ញុំអ្នកខឹងណាយើងមើលពាក្យនៅក្នុងហ្នឹងតោមនស្សវេទនាណាវាតោមនស្សវេទនាសោយអារម្មណ៍ហ្នឹងតោមនស្សហើយវាមានបដិខៈសេចក្តីថ្នាំងថ្នាក់តែថ្នាំងថ្នាក់ហ្នឹងកើតឡើងវាទាស់នឹងអារម្មណ៍ដែលពេញចិត្តនឹងរបស់អីស្រាប់ទៅជាខឹងឬក៏ចេះខឹងតែរបស់ដែលទាស់ចិត្តណាហើយរបស់ដែលទាស់ចិត្តហ្នឹងមិនចំពោះតែរបស់ដទៃទេសំបីតែខ្លួនឯងក៏ចេះទាស់ចិត្តដែរណាអញ្ចឹងហើយបានជានៅក្នុងតោចតកៈនោះយើងសង្កេតឲ្យណាស់គឺនៅក្នុងតោចតកៈណាព្រោះមោចតកៈយើងត្រូវជ្រាបថាអកុសលចិត្តដួងណាមួយក៏មានដែរលោភៈក្តីទោសៈក្តីមោហៈមូលចិត្តក្តីមោហៈហេរិកាំងអនត្តបាំងឧទ្ធចាំងហ្នឹងដេញសភាពរង្វង់វែងសភាពមិនខ្មាស់បាបមិនខ្លាចបាបរវើរវាយក្នុងអារម្មណ៍ហ្នឹងអកុសលចិត្តដួងណាក៏មានដែរប៉ុន្តែដែលគួរសង្កេតឲ្យណាស់នៅក្នុងទោសមូលចិត្តគឺនៅក្នុងតោចតកៈ4ឃើញទេទោសៈមានលក្ខណៈម៉េចទោសៈហ្នឹងទោសៈចន្ទិកលក្ខណៈមានកាចដូចពស់ដែលត្រូវគេវាយអញ្ចឹងពស់គេមិនតាន់វែងសូវកាចទេណាតែគេវាយកាចហើយទោសៈនឹងឯងជាប្រភេទចេតសិកប៉ុន្តែវាកើតនឹងចិត្តណាចិត្តនោះមានឈ្មោះថាទោសៈមូលចិត្តអាហ្នឹងយើងស្ដាប់ពីអីបានមួយចេតសិកមួយទោសៈមួយទោសៈមូលចិត្តណា មួយទោសៈមួយទោសៈមូលចិត្តខុសគ្នាទេយើងនិយាយថាទោសៈទៅទេគឺប្រភេទចេតសិកលក្ខណៈសភាវៈរបស់វាហ្នឹងគឺកាចហើយចិត្តណាដែលមានចេតសិកទោសៈនឹងកើតជាមួយចិត្តនោះហៅថាទោសៈមូលចិត្តគឺចិត្តដែលមានទោសៈជាមូលស្ដាប់ពេលបានទេណាហើយកិច្ចរបស់វាកិច្ចថាម៉េចហ៎វិសបនៈរក្សាប្រែថាម៉េចណាកុហលកាហាយរោលរៀលក្តៅកាហាយកាលណាកើតឡើងហើយដល់ទៅពេលវាអញ្ចឹងយ៉ាងម៉េចទៀតអត្តណោនិសយៈតហណៈណាកិច្ចរបស់វាហ្នឹងកាលណាវាកើតឡើងដុតទីអាស្រ័យមិនមែនដុតអ្នកដតីដុតខ្លួនឯងទេអាហ្នឹងកុំប្រែថាដុតខ្លួនឯងពាក្យថាអត្តណោនេះមិនមែនខ្លួនឯងនិងអ្នកដតីទេមិនមែនទៅលើបុគ្គលអញ្ចឹងទេវាដុតទីអាស្រ័យរបស់វាគឺស្អីទីអាស្រ័យរបស់វាចិត្តឃើញទេហ្នឹងហើយក៏វាអាចដុតកម្ដៅដល់រូបធម៌ដែលជាទីអាស្រ័យរបស់វាផងដែរគឺហតយវត្តថាឲ្យញាប់ញ័រដែលញួនទ្រូងហ្នឹងហើយខឹងខ្លាំងពេកផឹបហ្នឹងផឹបនិយាយខុសខឹងខ្លាំងពេកគាំងក៏មានដែរហ្នឹងហើយសភាពទាំងអស់ហ្នឹងមានចេតសិកនឹងឯងណាចេតសិកដែលជាទោសៈហ្នឹងកើតឡើងទៅឈ្មោះហ្នឹងវាទៅជាទោសៈមូលចិត្តដូច្នេះនៅក្នុងចង្កោមចេតសិកទាំង20ហ្នឹងទោសៈចេតសិកប្រធានគេទាំងអស់ណាប្រធានគេនៅក្នុងការដែលឲ្យចិត្តហ្នឹងប្រព្រឹត្តទៅជារបៀបកាចសាហាវតែវាមិនមែនជាប្រធានរបស់ចិត្តទេនៅតែចិត្តជាប្រធានអញ្ចឹងពាក្យថាចិត្តជាប្រធាននៅតែមានសភាពជាប្រធានអញ្ចឹងព្រោះគណៈខ្លះសំបីតែទោសៈចេតសិកមិនកើតក៏ចិត្តកើតដែរដូចជាពេលលោភៈចិត្តកើតមានទោសៈទេណាមានទេអត់ទេចុះបើអត់ចិត្តវិញទោសៈចេតសិកកើតបានទេអត់ទេអាហ្នឹងដូចឈ្មោះថាប្រធានហ្នឹងអញ្ចឹងហើយនៅក្នុងលោភៈមូលចិត្តប្រការទី1នេះសង្កេតនៅក្នុងអញ្ញសមានាចេតសិកមានភាសាវេទនាសញ្ញាចេតនាឯកកតាជីវិតិន្ទ្រិយ៉ាងមនសិការោវិតកោវិចារោអធិមកខោវិរិយ៉ាងបៃតឆន្ទោទាំង13នេះកើតទាំងអស់វាលែងតែបៃតិវាសភាពរីករាយឆ្អែតកាយឆ្អែតចិត្តចុះខឹងរីករាយដែរអញ្ចឹងហើយបានជាបៃតចេតសិកមិនកើតជាមួយទោសៈមូលចិត្តគិតឃើញទេចឹងហ្នឹងហើយបៃតិនិងទោសៈត្រូវគ្នាទេអត់ត្រូវទេហ្នឹងហើយអញ្ចឹងបានវាចោលហ្នឹងរឿងវាចោលហ្នឹងវាសុទ្ធតែទាស់គ្នាហើយដូចដែលប្តីប្រពន្ធណាមិនទាស់គ្នាលេងគ្នាទេណាហ្នឹងហើយដល់ទាស់គ្នាមិនលេងគាត់នឹងចោលគាត់នឹងកើតទេបើគាត់នឹងកើតមិនឲ្យនៅហ្នឹងហើយឥឡូវនៅក្នុងអញ្ញសមានាចេតសិកយើងអត់ឆ្ងល់ទេមោចតុកៈ4ក៏មិនឆ្ងល់ដែរគ្រាន់តែចាំរូបមន្តមួយថាគ្រប់អកុសលចេតសិកទាំង12តែងតែមានវត្តមានទោមោចតុកៈ4ជានិច្ចមោហោអហរិកាំងអនតបង្ឧទ្ធច្ចាំងមិនវាចិត្តមួយណាទេឲ្យតែជាអកុសលចិត្តហ្នឹងហើយចេតសិកដែលកើតគ្រប់ចិត្តទាំងអស់ឥឡូវមិននិយាយថាអកុសលចេតសិកទេណាមិននិយាយចំពោះតែកុសលឬក៏អកុសលចិត្តទេចេតសិកដែលកើតទូទៅគ្រប់121ដួងហ្នឹងមានប្រមាណដួងមានប្រមាណមាន7ឈ្មោះថាសព្វចិត្ត សាធារណៈចេតសិកអញ្ចឹងពេលញាតិញោមបោករកក្នុងចិត្តមួយមួយហើយយើងគិតរកចេតសិកមួយមួយយើងបោកបញ្ចូលឲ្យហើយទៅបញ្ចូលសព្វចិត្តសាធារណៈចេតសិក7ហ្នឹងត្រូវដឹងរូបមន្តថាកើតគ្រប់ដួងទាំងអស់កើតគ្រប់ចិត្តទាំងអស់អញ្ចឹងគ្រាន់តែគិតថាទោសមូលចិត្តណាទោសមូលចិត្តប្រការទី1មានចេតសិក20ចេតសិកអីខ្លះអញ្ចឹងបុកព្រឹបបាន7ដឹងតែសព្វចិត្តសាធារណៈចេតសិកគ្រប់ចិត្តទាំងអស់អាហ្នឹងចាំរូបមន្តហ្នឹងមួយអញ្ចឹង7ហើយផាសោវេទនាសញ្ញាចេតនាឯកកតាជីវិតិន្ទ្រីមនសិការោគឺមានស្រេចដាក់មកហើយចាំគិតទៀតហ្នឹងមើលទោសៈមូលចិត្តហ្នឹងវាចេះត្រេះរិះទេត្រេះរិះទេត្រេះរិះគុំគួនគេបានទេបាទអញ្ចឹងវិតកចេតសិកកើតទេកើតឃើញទេវិចារោហ្នឹងបកណ្ណកៈពិចារណាគិតចេះអញ្ចោះក្នុងអារម្មណ៍ហ្នឹងមានទេមានអធិមកខោចិត្តសុខនៅក្នុងអារឿងខឹងហ្នឹងងាយដកចេញទេមានទេមានអញ្ចឹងមានទៀតបៃតៈត្រេកអរទេត្រេកអរទេពេលខឹងហ្នឹងអត់ទេអញ្ចឹងដកបៃតៈចេញវិរិយ៉ាងព្យាយាមទេពេលខឹងហ្នឹងព្យាយាមខឹងហ៎សភាពធម៌ហ្នឹងវានៅព្យាយាមខឹងអញ្ចឹងបាទវានៅតែខឹងហ្នឹងឆន្ទោមានបំណងទេក្នុងអារម្មណ៍ហ្នឹងមានអញ្ចឹងមានដកយើងគិតអញ្ចឹងគិតអញ្ចឹងហើយដល់តែរូបមន្តថាមោចតុកៈ4ហ្នឹងវាកើតគ្រប់ចិត្តទាំងអស់អញ្ចឹងបូកមកទៀតមកបាន16ហើយតោចតុកៈ4ទៀតតោចតុកៈ4កើតនៅក្នុងលោភៈនៅក្នុងអកុសលចិត្តប្រមាណដួងនៅក្នុងអកុសលចិត្តប្រមាណដួងកើតតែនៅក្នុងតោសមូលចិត្ត2ដួងទេហើយនេះមានឈ្មោះតោមកហើយអាតោហ្នឹងវាកើតក្រុមតោហ្នឹងឯងឥឡូវក្រុមលោកតោហ្នឹងកើតទៅក្នុងតោសមូលចិត្តទេហើយក្រុមលោណាលោតិកៈហ្នឹងកើតតែនៅក្នុងលោភមូលចិត្តទេឃើញទេហើយដល់តែក្រុមមោនោះមោចតុកៈនោះកើតគ្រប់ចិត្តទាំងអស់គ្រប់អកុសលចិត្តទាំងអស់តោះនេះហ្នឹងហើយពេលកើតឡើងហ្នឹងអត់មាននរណាបបួលទេខឹងនឹងចង់គំនុំគុំគួនខឹងក្រោតដោយខ្លួនឯងសភាពអញ្ចឹងពេញតែជីវិតយើងហ្នឹងហើយយើងសង្កេតពេលណាសង្កេតពេលណាឃើញទោសៈមូលចិត្តសង្កេតពេលខឹងហ្នឹងឯងហើយយើងថាហេអាហ្នឹងពេលខឹងទុកធัวម្ដងហើយបើទុកធัวហើយបានអីមកពិចារណារឿងខឹងណាគឺតបដ្ឋានថាសូម្បីតែចិត្តប្រកបដោយរាគៈក៏ត្រូវដឹងច្បាស់ថាចិត្តប្រកបដោយរាគៈចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈហើយព្រោះខឹងវើបមកអីហ่ะអានឹងធัวផ្សេងទេអញដោះស្រាយមួយតប៉ែហ្នឹងម្ដងហើយបានអីទៅធ្វើបានអីទៅឃើញទោសៈមូលចិត្តហ្នឹងហើយពេលថ្នាក់ហ្នឹងដឹងអាពេលហ្នឹងអូវាអញ្ចឹងមែនតើអូវាមានសភាពខឹងក្រោតវាមានសភាពកាចវាមានសភាពបដិខៈសភាពវង្វេងមិនដឹងធัวនៅពេលដែលខឹងហ្នឹងឯងដែលត្រូវដឹងហើយដល់ពេលយើងស្ងប់អីបានមកពិចារណាអូអញខឹងតើណោះព្រឹកមិញណាអាហ្នឹងគ្រាន់តែដឹងគ្រាន់តែគិតថាអូប៉ុន្តែវាអត់ឃើញពិតទេគ្រាន់តែគិតទេអាហ្នឹងតែអាកំពុងខឹងហ្នឹងវាបានដឹងល្អណាស់វាតាមកន្លែងហ្នឹងអត់ដឹងប្រហើយហើយបានអូណាអញ្ចឹងមែនទេហ្នឹងហើយដល់តែមានសតិស្មារតីច្រើនទៅវាអត់ចេះតោះគ្នាទេសំបីរស់នៅក្នុងក្រុមគ្រួសារសង្គមអីយ៉ាងណាក៏ដោយព្រោះវាដឹងតាមខ្មាំងហ្នឹងកាត់អញ្ចឹងខ្មាំងហ្នឹងវាអត់មានពេលវេលាឱកាសដើម្បីសាងជំរុំឲ្យកាន់តែខ្លាំងទេហ្នឹងវាអញ្ចឹងពេលអកុសលចិត្តកើតនោះដូចទោសៈមូលចិត្តកើតហ្នឹងប្រៀបបីដូចជាចោលចូលមកលួចរបស់យើងឬក៏ចូលមកប្លន់របស់យើងតែបើយើងអត់ស្គាល់វាទេដល់វាចេញទៅបាត់អីបាត់ហ្នឹងអូចោលតើ ឥឡូវដឹងពេលដែលវាលួចហើយនឹងដឹងក្រោយពេលវាលួចណាល្អជាងដឹងពងលួចបានតាមចាប់បានមែនទេហ្នឹងហើយដល់លួចបាត់ហើយអូចោលតាបាត់ហើយហ្នឹងហើយបាត់រោប៉ូលីសអានោះវាទៅពួនរាល់កន្លែងលាក់ខ្លួនហើយកសាងស្នាដៃដើម្បីប្រឆាំងយើងទៀតតែបើយើងដឹងភ្លាមភ្លាមសំបីកំពុងកាន់របស់យើងយើងដេញប្រផិតប្រភេងទៅវារត់វិភ័យវាណាលួចមែនបើវិភ័យវាអត់មានកន្លែងណាសំងំយកកម្លាំងទេព្រោះយើងឃើញវាអាហ្នឹងឃើញហ្នឹងវាពិសេសអញ្ចឹងហ្នឹងហើយដល់ពេលចៅលួចគេលួចអីខ្ញុំមើលទូរទស្សន៍សិនណាលួចអីលួចដល់ពេលកត់ហ្នឹងចៅសូមអនុមោទនារងចាំស្នាក់ព្រះធម៌ជាបន្តពុទ្ធហੰតហំមំសង្ឃហੰសារណង្គាចហាមិ។